الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتاب الكريم أعوذ بالله من الشيطان الرجيم إن الذين ارتدوا على أدبارهم من بعد ما تبين لهم الهدى الشيطان سول لهم وأملى لهم ذلك بأنهم قالوا للذين كرهوا ما أنزل الله ذلك بأنهم قالوا للذين كرهوا ما نزل الله سنطيعكم في بعض الأمر والله يعلم إسرارهم يمتوى تفسير القرآن كنون سورة محمد في آيات دي مطيب رام الله سبحانه وتعالى بان يمتوتها إن الذين ارتدوا على أدبارهم من بعد ما تبين لهم الهدى الشيطان سول لهم وأملى لهم من تابت بركاتنا نأتنغ لاي دكات بايكنون چين يوم بي إيمان بايكنون چين بي الله بايكنون چين بي رسول تروب كيب كافر تروب كيب چي نأبوت بوت منافق كراو بيدال ព្រះតាងត្រឹមត្រូវការចងល់បង្ហាញត្រឹមត្រូវបានមកដល់ពួកគេហើយនោះអ្នកទាំងនោះគឺជាអ្នកដែលត្រូវសេតានតបតែងលំអឲ្យពួកគេមើលឃើញថាទង្វើកាហ្វេនិងទង្វើពុទ្ធបុត្រនោះគឺជាភាពល្អប្រសើរវអមឡាលហុមហើយសេតានជាអ្នកដែលធ្វើឲ្យពួកគេគឺមានក្តីស្រមៃវែងឆ្ងាយនៅក្នុងទុនយាដែលគ្មានទីបញ្ចប់របស់វាចឹងនៅក្នុងអាយ៉ានេះអល់ឡោះបានបញ្ជាក់ប្រាប់ថាអ្នកទាំងឡាយដែលងាកចេញអំពីការពិតក្រោយពេលដែលអល់ឡោះសុផានុតាឡាបានបញ្ចុះវាអ្នកទាំងឡាយដែលងាកចេញអំពីវ៉ាហីរបស់អល់ឡោះសុផានុតាឡាដែលអល់ឡោះបញ្ជូនមកតាមរយៈអ្នកនាំសាររបស់អល់ឡោះសុផានុតាឡាគឺនប៊ីយមូហាំម៉ាត់សាឡឡោះអាឡៃហ្សាឡាំហើយបញ្ជាក់តាមអ្វីដែលនប៊ីនាំមកអ្នកទាំងនោះអល់ឡោះបញ្ជាក់ប្រាប់ថាគឺជាអ្នកដែលចែកបោកសេតានគឺជាអ្នកដែលត្រូវបានសេតានតបតាយលំអឲ្យពួកគាត់មើលឃើញទង្វើកាហ្វេឲ្យពួកគាត់មើលឃើញថាភាពគ្មានអ៊ីម៉ាននោះគឺល្អប្រសើរសម្រាប់ពួកគាត់ប៉ុន្តែការពិតគឺពួកគាត់ចែកបោកសេតានហើយសេតានជាអ្នកដែលធ្វើឲ្យពួកគាត់គឺមានក្តីស្រមៃវែងឆ្ងាយគ្មានទីបញ្ចប់អំពីឌុនយ៉ានៅក្នុងអាយ៉ាតមួយផ្សេងទៀតអល់ឡោះបានបញ្ជាក់ប្រាប់ថាយ៉ៃឌូហុមយ៉ៃឌូហុមវយមនីហឹមវម៉ាយ៉ៃឌូហុមអស្យតានអ៊ីឡាហ្គូរូរ៉ាមានថាសៃតានបានសន្យាជាមួយពួកគេហើយធ្វើឲ្យពួកគេមានក្តីស្រមៃវែងឆ្ងាយអល់ឡោះបានបញ្ជាក់ប្រាប់ថាអ្វីដែលសៃតានសន្យានោះគឺជាការបោកប្រាស់អ្នកខ្លះសៃតានធ្វើឲ្យគាត់ចាញ់បោកឌុនយ៉ាដោយគាត់មានអារម្មណ៍ថាគាត់អាចរស់នៅក្នុងទុនយានេះបានយូរអង្វែងថែមទៀតចឹងណាខ្លះកំអល់ធ្វើអ៊ីបាដាតសេតានជំរុញគាត់ថាពេលវេលានៅមានមានថានៅក្មេងធ្វើអីធ្វើសិនទៅចាំចាស់ចាំធ្វើអាម៉ាល់ចាំចាស់ចាំធ្វើល្អនេះជាការសន្យារបស់សេតានដល់ដល់ពេលខ្លះគាត់ចង់ធ្វើល្អសេតានគាត់ថាសេតានវាពង្វក់គាត់ថាតែបញ្ញាធ្វើទៅអីពេលវេលាដែលអាចធ្វើល្អបានគឺនឹងមានច្រើនចេះជាធម្មតាមនុស្សគឺត្រូវបានកាត់ដាច់អំពីក្តីសម័យរបស់គាត់ដោយសេចក្តីស្លាប់អញ្ចឹងអ្នកដែលពញាពេលធ្វើនៅអាមសាឡេះជាពញាពេលសាងនៅទង្វើល្អផ្សេងផ្សេងជាធម្មតាគឺគាត់ចាញ់មកសៃតានសម័យតែអ្នកដែលងាកចេញអំពីការអ៊ីម៉ានទៅជាមួយអល់ឡោះសុផានុតាឡានៅក្នុងអាយ៉ានេះអល់ឡោះបញ្ជាក់ប្រាប់ថាអ្នកដែលបាយខ្នងចេញអំពីអ៊ីម៉ានទៅរកភាពកាហ្វេគឺជាអ្នកដែលចាញ់បោកសេតានជាអ្នកដែលត្រូវបានសេតានអូសទាញហើយតបតាញប្រការអាក្រក់នោះឲ្យពួកគាត់មើលឃើញថាល្អ ذَلِكَ بِأَنَّهُمْ قَالُوا لِلَّذِينَ كَرِهُوا مَا نَزَّلَ اللَّهُ سَنُطِيعُكُمْ فِي بَعْضِ الْأَمْرِ وَاللَّهُ يَعْلَمُ إِسْرَارَهُمْ ឡបងជាប្រាប់ថាការ
ដែលពួកគេទទួលលទ្ធផលបែបនោះការដែលពួកគេវង្វេងបែបនោះគឺដោយសារពួកគេនិយាយទៅកាន់អ្នកទាំងឡាយដែលជាអ្នកមុស្រីគីនដែលស្អប់ពើមអ្វីដែលអល់ឡោះបញ្ចុះមកថាសនុទីអ៊ុគុំហ្វីបាឌិលអម្រមានថាពួកយើងនឹងតអាត់តាមអ្នកជាបុគ្គលការមួយចំនួនវ៉ាល់ឡោះយ៉ាឡាមអ៊ីស្រារ៉ាហ៊ុមអល់ឡោះស៊ុនឡាគឺជាអ្នកដែលដឹងអំពីប្រការអកំបាំងអ្វីដែលពួកគាត់លាក់បាំងនៅក្នុងអាយ៉ានេះអល់ឡោះចង់បញ្ជាក់ពីស្ថានភាពរបស់អ្នកមូណាហ្វិកដែលពួកគាត់នៅជាមួយនឹងអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស្មានតាឡាប៉ុន្តែមិនទទួលផលអំពីការរំលឹកដាស់តឿនអំពីអល់ឡោះស្បានុតាឡានោះទេគាត់មិនទទួលផលអំពីប្រការល្អដែលគាត់មើលឃើញមិនទទួលផលអំពីប្រការល្អដែលគាត់ស្ដាប់ឮនោះទេហើយលទ្ធផលបែបនោះគឺដោយសារការលះបង់របស់ពួកគាត់ដែលពួកគាត់រូបរាងរបស់ពួកគាត់ខ្លួនប្រាណរបស់ពួកគាត់រស់នៅជាមួយនឹងអ្នកអ៊ីស្លាមគាត់សម្ដែងចេញមកក្រៅក្នុងនាមជាអ្នកអ៊ីស្លាមប៉ុន្តែលះបង់នៅខាងក្នុងនៅភាពពុទ្ធបុត្រនៅភាពជាអ្នកកាហ្វីររបស់ពួកគាត់ចឹងនៅក្នុងអាយ៉ានេះអល់ឡោះប្រាប់ថាការដែលពួកគាត់ទទួលលទ្ធផលដោយការវង្វេងចេញអំពីផ្លូវត្រឹមត្រូវគឺដោយសារពួកគាត់ខ្លួនឯងពួកគាត់រូបភាពខាងក្រៅនៅជាមួយអ្នកអ៊ីស្លាមប៉ុន្តែពួកគាត់លួចសហការជាមួយនឹងអ្នកមូស្រីគីនដែលជាអ្នកប្រឆាំងនឹងអ្នកអ៊ីស្លាមតែនៅក្នុងអាយ៉ានអល់ឡោះប្រាប់ថាザリカបិអិនហុមកាលូលីលឌីនាការីហូមាណាសាឡោះសនុតិអ៊ុគុំហ្វីបាឌិលអម្មានេះថានោះគឺដោយសារពួកគេនិយាយទៅកាន់អ្នកមូស្រីគីនទាំងឡាយដែលពួកគេជាអ្នកស្អប់ពើមអ្វីដែលអល់ឡោះបញ្ចុះមកថាពួកគេនឹងប្រអត់តាមអ្នកមូស្រីគីនជាមួយកិច្ចការមួយចំនួនមានថាបើសិនបើមានសង្គ្រាមរវាងអ្នកអ៊ីស្លាមនិងអ្នកកាហ្វីរនិងអ្នកមូស្រីគីនមូណាហ្វិកនឹងគាត់ថាគាត់នឹងជួយអ្នកដែលប្រឆាំងនឹងអ៊ីស្លាមជួយនឹងអ្នកមូស្រីគីនទាំងឡាយចេះគាត់រស់នៅជាមួយនឹងអ្នកអ៊ីស្លាមប៉ុន្តែគាត់លាក់ពុតត្បុតរបស់គាត់ប៉ុន្តែអល់ឡោះបញ្ជាក់ប្រាប់ថាម៉េច wallahu ya'lamu israrahum អល់ឡោះសម្រាប់ដឹងពីអាកំបាំងរបស់ពួកគាត់អ្វីដែលពួកគាត់លាក់បាំងនៅក្នុងចិត្តរបស់ពួកគាត់ហើយអ្វីដែលពួកគាត់លួចទំនាក់ទំនងជាមួយនឹងសត្រូវដោយស្ងាត់ស្ងាត់ فكيف اذا توفتهم الملائكه يضربون وجوههم وادبارهم អល់ឡោះប្រាប់ថាតើស្ថានភាពរបស់ពួកគេយ៉ាងម៉េចដែរនៅពេលដែលមឡាអ៊ីកាចូលមកដល់ហូតយកជីវិតរបស់ពួកគេហើយវាយមុខហើយនឹងខ្នងរបស់ពួកគេនេះថាពួកគាត់ប្រព្រឹត្តទង្វើអាក្រក់បែបនោះក្បត់អ្នកអ៊ីស្លាមលោកសហការជាមួយនឹងសត្រូវពួកគាត់មិនបារម្ភគិតអំពីលទ្ធផលចុងក្រោយទេឬយ៉ាងដូចម្តេចអល់ឡោះប្រាប់ថានៅពេលដែលពួកគាត់ត្រូវស្លាប់អល់ឡោះសូមបញ្ជូនមឡាអ៊ីកាមកដល់ហូតយកជីវិតរបស់ពួកគាត់នៅពេលនោះមឡាអ៊ីកាគឺវាយមុខហើយនឹងវាយខ្នងរបស់ពួកគាត់ចិត្តត្រង់កន្លែងនេះជាផុសតាងមួយដែលបញ្ជាក់ប្រាប់ថាអ្នកកាហ្វេទាំងឡាយហើយនឹងអ្នកពុទ្ធបុត្រទាំងឡាយមូណាហ្វិកទាំងឡាយនៅពេលដែលពួកគាត់ស្លាប់គឺពួកគាត់ត្រូវមឡាអ៊ីកាវាយតាំងពីមុនពេលដែលពួកគាត់ស្លាប់មានថាវាយតាំងពីពេលដែលពួកគាត់នៅក្នុងទុនយ៉ានេះដើម្បីឲ្យរស់របស់ពួកគាត់ចេញអំពីខ្លួនប្រាណរបស់ពួកគាត់នៅក្នុងអាយ៉ាតផ្សេងអល់ឡោះបានបញ្ជាក់ប្រាប់ថាولو ترى إذ يتوفى الذين كفروا الملائكة يضربون وجوههم وأدبارهم من إتهاب السلم أن يعمل كين نكنا بيدا الملائكة نأهود يوك سيوتنا تنلاي دا كافير دا بيشانا الله سبحانه الله حي بنا ملائكة تنغانو كي بي مك نكنون ربكو كي حي نكنون آيات موتي الله عمشي أبرابتا ولو ترى إذ الظالمون في غمرات الموت والملائكه باسطوا ايديهم اخرجوا انفسكم اليوم تجزون عذاب الهون بما كنتم تقولون على الله غير الحق وكنتم عن اياته تستكبرون من كتاب وسنه انا مكن او محمد كنا بيل انا ظلم انا ដល់ ممكن انا كافير تنلاي ត្រូវដល់ថ្ងៃស្លាប់ហើយពួកគេថត់នៅក្នុងស្ថានភាពជាចាប់នៅពេលដែលស្លាប់ដោយសារមឡាអ៊ីកាតនៅពេលនោះគឺលោកដៃវាយលាដៃវាយពួកគេហើយនៅពេលដែលដល់រស់មឡាអ៊ីកាតគឺវាយពួកគេហើយនិយាយទៅកាន់
รู้ระบบกิจการขริจูอังฟุสกุมไม่ท้าโจผู้เนี่ยเช่นมากับพิกลุนพรานว่าผู้เนี่ยอัลยามาตุจเจ้าหน้าอาดับลฮุนไงนี่คือจิตไงดักเกินตอบสนองดักผู้เนี่ยเนื้ออาดับดักอามะดักข่าวที่บุพพดพิมาคุณทุ่มตะกูลูนอัลลอฮิไกรัลฮักดิชาผู้เนี่ยนี่ยี่สิบุอัลลอฮ์สุลัยได้มันเตรมเตรย์ว่าคุณทุ่มอันอายาที่จะสตักบิรุนไฮผู้เนี่ยนั่งอายัดอายัดอัลลอฮ์สุลัยบัจจามาคือผู้เนี่ยตะกับบุตรผู้เนี่ยมันตามผู้เนี่ยตะกับบุตรจึงเนี่ยดักคาเฟรเนี่ยดาวอลัมในเพื่อนผู้ก่อสลับคือมลายกัดวีผู้กอดดำใบรู้เช่นอย่างวีครูนพรานว่าผู้กอดเช่นนี้จีอาดับสำหรับผู้กอดตั้งพีในขนมดุนยาอัลลอฮ์ประทาดะลิกะบิอันนะฮุมอิตะบะอูมาอัสกัตอัลลอฮ์ดะลิกะบิอันนะฮุมอิตะบะอูมาอัสกัตอัลลอฮ์วะกะริฮูริฎวานะฮูฟะอัห์บะกะอะมาละฮุมذلك بأنهم اتبعوا ما أسخط الله من إتى لا تقال بقاد طول بابنو ليس بقاد من بنشد ليس بقاد تام أوي دال الله سبحانه وتعالى كان سبب كذا بقاد طول لا تقال بابنو كرسا بقاد تام بقاد الله هم قاد بقاد تام بقاد طول الله سبحانه وتعالى كان سبب وكره رضوانه فأحبط أعمالهم هاي بقاد سبقم شبه بقاد الأرض شبه بقاد الله رضا بنشد.فَأَحْبَطَ أَعْمَالَهُمْ ที่ละตะพอลอัลลอฮ์สุบฮานะฮูวะตะอาลาคือบ่าวสมาชาวในอามาลរបស់ពួកគេមានថានៅពេលដែលបុគ្គលម្នាក់គាត់ស្អប់ពើមវហីដល់អល់ឡោះបញ្ចោមកស្អប់ពើមបកាល្អមានថាគាត់ជាអ្នកកាហ្វិរអញ្ចឹងទង្វើល្អរបស់ពួកគាត់គឺត្រូវអល់ឡោះសុបហានុតាឡាលុបបំបត្តិចោលទង្វើល្អរបស់ពួកគាត់គឺត្រូវអល់ឡោះសុបហានុតាឡាលុបបំបត្តិចោលអញ្ចឹងកាលនេះជាការតបស្នងមួយសរុបអ្នកដែលតាមប្រការទាំងឡាយណាដែលអល់ឡោះសុបហានុតាឡាខឹងសម្បាអ្នកទាំងឡាយដែលគាត់តាមប្រការទាំងឡាយណាដែលអល់ឡោះសុបហានុតាឡាហាមឃាត់ហើយគាត់ពេញចិត្តនៅក្នុងការធ្វើដូចជាប្រការដែលនាំឲ្យខ្លាចជាអ្នកកាហ្វេប្រការមុរតាតប្រការសេរិចផ្សេងៗចឹងលទ្ធផលពួកគាត់គឺត្រូវអល់ឡោះសុបហានុតាឡាបោះសម្អាតចោលនៅអាម៉ាល់ល្អរបស់ពួកគាត់الله بان يمن تقول تيتها أم حسب الذين في قلوبهم مرض أم حسب الذين في قلوبهم مرض أن لن يخرج الله أضغانهم من تهار موي نأت الله تعالى نكنون شر ربك وقال من جمع قد قدتها الله سبحانه وتعالى من بنشن مونتي نو في بكرة نكاش لني دمين نكنون شر ربك وقال من تهار نأ منافق تنغ الله تعالى وقال نو لأبان ការជំនឿនេះជាពួកអ្នកដែលមានអ៊ីម៉ានពិតប្រាកដការជំនឿនេះជាពួកអ្នកដែលសាងទង្វើល្អពួកគាត់គិតថាអល់ឡោះអាចសមត្ថភាពនៅក្នុងការលាតត្រដាងពួកគាត់ឬយ៉ាងម៉េចអ្វីដែលពួកគាត់លះបង់នៅក្នុងចិត្តអល់ឡោះសម្រាប់ដឹងហើយអល់ឡោះសម្រាប់គឺមានសមត្ថភាពនៅក្នុងការលាតត្រដាងការពិតរបស់ពួកគាត់ឲ្យអ្នកដែលមានអ៊ីម៉ានទាំងឡាយគឺបានមើលឃើញចានេះជាការព្រមានមួយជាសារព្រមានមួយទៅកាន់មនុស្សទាំងឡាយដែលពួកគាត់លះបង់ប្រការអាក្រក់នៅក្នុងចិត្តហើយសម្ដែងចេញមកខាងក្រៅនៅភាពល្អប្រសើរជាមួយនឹងអ្នកដែលមានអ៊ីម៉ានបាត់សាឡាតជាមួយនឹងអ្នកដែលមានអ៊ីម៉ានបាត់បួសជាមួយនឹងអ្នកដែលមានអ៊ីម៉ានបាត់ធ្វើទង្វើល្អមួយចំនួនជាមួយនឹងអ្នកដែលមានអ៊ីម៉ានប៉ុន្តែនៅក្នុងចិត្តរបស់គាត់គឺលះបង់នៅភាពកាហ្វេរបស់ពួកគាត់មានអ៊ីម៉ានទេអល់ឡោះប្រាប់ថាអល់ឡោះមានសមត្ថភាពក្នុងការលាតត្រដាងការពិតរបស់ពួកគាត់លាតត្រដាងការពិតរបស់ពួកគាត់ចេះបាននៅក្នុងហាឌីសមួយនប៊ីវជាប្រាប់ថាមានអ្នកខ្លះក៏ធ្វើនៅទង្វើល្អធ្វើនៅអាម៉ាសាឡៃរហូតដល់ធ្វើឲ្យគាត់ក្លាយជាអ្នកដែលចិត្តបានចូលសុរ្ហ្គានៅចន្លោះរវាងគាត់ហើយនឹងសុរ្ហ្គាគឺគៀកបង្កាយប៉ុន្តែពេលនោះគាត់បានត្រឡប់ទៅសាងទង្វើអាក្រក់វិញហើយក៏ស្លាប់ក្នុងនាមជាអ្នកដែលត្រូវចូលនរកាអល់ឡោះសុបានុតាឡាអ៊ុលម៉ាបានបកស្រាយតើតើនៅហាឌីសនេះថាទង្វើល្អទាំងឡាយដែលគាត់ធ្វើពីមុនមកប្រសិនបើទង្វើនោះធ្វើដោយអ៊ីខ្លាសមានន័យថាគាត់ចិត្តនឹងបានចូលសុគតអល់ឡោះសុបានុតាឡាហើយពេលគាត់ស្លាប់គឺបានចូលប៉ុន្តែដោយសារទង្វើរបស់ពួកគាត់ធ្វើដោយមិនអ៊ីខ្លាសជាមួយអល់ឡោះសុបានុតាធ្វើដោយរយៈទៅមុនពេលដែលពួកគាត់ស្លាប់អល់ឡោះសុបានុតាឡាលាតត្រដាងការពិតរបស់គាត់ដែលឲ្យគាត់ទៅសាងទង្វើអាក្រក់ដោយចំហតែម្ដងតែពេលពីមុនមកគឺពួកគាត់សាងទង្វើល្អប៉ុន្តែការសាងទង្វើល្អនោះគឺមិន
ដោយសារអល់ឡោះសុបហានទេមិនអ៊ីខ្លាសជាមួយអល់ឡោះទេគឺដើម្បីមនុស្សចឹងពេលដែលពួកគាត់ចិត្តស្លាប់អល់ឡោះសម្រួលឲ្យគាត់ទៅសាងទង្វើអាក្រក់ដើម្បីលេតដាលការពិតរបស់គាត់ឲ្យគាត់ស្លាប់ក្នុងនាមជារដសាងទង្វើអាក្រក់ចឹងនេះជាស្ថានភាពរបស់មូណាហ្វិកដល់នៅក្នុងអាយ៉ាត់នេះអល់ឡោះសុបហានក៏រំលឹកថាអល់ឡោះសុបហានមានសមត្ថភាពនៅក្នុងការលេតដាលការឈ្នះនេះការគុំគួនដែលមាននៅក្នុងចិត្តរបស់អ្នកដាល់មូណាហ្វិកទាំងឡាយអល់ឡោះបានបញ្ជាក់ថាវឡៅណាសាអ៊ូលារ៉ៃណាកាហុំវឡារ៉ាហ្វតាហុំមីស៊ីម៉ាហុំវឡាតារីហ្វាន់ណាហុំហ្វីលាហ្នីលកោលវឡាហ៊ូយ៉ាឡាមូអាម៉ាលកុំមានថាបសិនបើអល់ឡោះស៊ុបហានូតាឡាចង់អល់ឡោះនឹងឲ្យពួកអ្នកមើលឃើញពួកគេហើយស្គាល់ពួកគេតាមរយៈអត្តសញ្ញាណរបស់ពួកគេហើយអ្នកនឹងស្គាល់ពួកគេដែរតាមរយៈពាក្យសម្ដីដែលពួកគេនិយាយលក្ខណៈនៃពាក្យសម្ដីដែលពួកគេនិយាយវ៉ាឡាហ៊ូយ៉ាឡាមូអាម៉ាលកុំអល់ឡោះស្មានគឺជាអ្នកដឹងពីទង្វើរបស់ពួកអ្នកទាំងអស់មានថាបើអល់ឡោះចង់អល់ឡោះស្មាននឹងឲ្យនបីហើយនឹងអ្នកដែលមានអ៊ីម៉ានគឺស្គាល់ច្បាស់អំពីមូណាហ្វិកតែម្ដងនៅក្នុងកូរ៉ានអល់ឡោះបានបញ្ជាក់ប្រាប់នៅមាឌីណានៅសម័យកាលនបីអល់ឡោះប្រាប់ថាមានអ្នកខ្លះគឺជាអ្នកពុតត្បុតអល់ឡោះសូឡាបានជាប្រាប់ច្បាស់នៅសម័យកាលនោះហើយនៅក្នុងចំណោមនោះមានអ្នកខ្លះអល់ឡោះសូឡាប្រាប់ឲ្យនប៊ីស្គាល់ពួកគេច្បាស់ច្បាស់តែម្ដងប៉ុន្តែមានអ្នកខ្លះអល់ឡោះសូឡាអត់បញ្ជាក់ប្រាប់ទេហើយនៅក្នុងអាយ៉ានអល់ឡោះប្រាប់ថាបើសិនមកអល់ឡោះសូឡាចង់លាតត្បាងពួកគាត់អល់ឡោះនឹងឲ្យនប៊ីហើយនឹងអ្នកដែលមានអ៊ីម៉ានគឺឃើញពួកគាត់ស្គាល់ពួកគាត់តាមរយៈអត្តសញ្ញាណរបស់ពួកគាត់ហើយបើទោះជាអល់ឡោះសូឡាមិនបោះអក្រាតនិយាយឃើញថាអ្នកមូណាហ្វិកគឺមានលក្ខណៈសម្គាល់មួយចំនួនដែលអ្នកដែលមានអ៊ីម៉ានពិតប្រាកដគឺពួកគាត់ដឹងអាចដឹងពីស្ថានភាពរបស់អ្នកមូណាហ្វិកតាមរយៈពាក្យសម្ដីដែលគាត់និយាយតាមរយៈទង្វើដែលពួកគាត់ធ្វើតាមរយៈទង្វើដែលពួកគាត់ធ្វើវឡានាបលវ៉ាន់គុំហត្តានាអឡាមលមូជាហ៊ីឌីនមីនគុំវស្សាបរីនវណបលវ៉ាអខ្បារគុំអល់ឡោះប្រាប់ថាយើងរសាល្បងអ្នកទាំងអស់គ្នារហូតដល់យើងបែងចែកច្បាស់ដឹងច្បាស់ថាណាជាអ្នកដាល់តស៊ូពិតប្រាកដដើម្បីបុព្វហេតុអល់ឡោះសុបហានូតាឡាក្នុងចំណោមពួកអ្នកហើយនឹងអ្នកសបាតអ្នកដែលមានការអត់ធ្មត់ក្នុងចំណោមពួកអ្នកថាអល់ឡោះសុបហានូតាឡានឹងសាកល្បងពួកអ្នកដើម្បីដឹងថាតើណាជាអ្នកដាល់អ៊ីម៉ានពិតប្រាកដហើយណាដែលជាអ្នកដែលពុតកុហកហើយអាងថាខ្លួនឯងជាអ្នកដែលមានអ៊ីម៉ានចិត្តត្រង់កន្លែងនេះអល់ឡោះសូឡាបជាប្រាប់ថាអល់ឡោះនឹងសាឡបងហើយនៅក្នុងចំណោមការសាឡបងរបស់អល់ឡោះនៅសម័យកាលនោះគឺការតស៊ូក្នុងបុព្វហេតុអល់ឡោះសូឡាការតស៊ូប្រឆាំងនឹងសត្រូវនៅសមរភូមិតែអ្នកដែលមានអ៊ីម៉ានពិតប្រាកដនៅសម័យកាលនោះគឺពួកគាត់អនុវត្តតាមនបីដោយគ្មានការស្ទាក់ស្ទើរទេប៉ុន្តែអ្នកមូណាហ្វិកគឺពួកគាត់តែរកលេសដើម្បីដោះសាររកលេសដើម្បីកិច្ចចេញពីសមរភូមិព្រោះថាពួកគាត់ខ្លាចស្លាប់ពួកគាត់ខ្លាចស្លាប់ហើយយើងដឹងបើយើងរៀនពីប្រវត្តិសាស្ត្រឥស្លាមយើងនឹងឃើញថានៅក្នុងសមរភូមិមួយចំនួនគឺមូណាហ្វិកគឺពួកគាត់តែងតែចាក់ចេញចោលអ្នកដែលមានអ៊ីម៉ានមុនពេលដែលសង្គ្រាមមកដល់ដូចជានៅសមរភូមិអ៊ូហុតពេលធ្វើដំណើរទៅអ្នកឥស្លាមធ្វើដំណើរទៅជួបនឹងសត្រូវនៅសមរភូមិអ៊ូហុតពេលនោះមូណាហ្វិកគឺគាត់វល់ត្រឡប់មកវិញទៅបានប្រកាសផ្លូវគឺគាត់ដឹកនាំក្រុមមកគាត់ត្រឡប់មកវិញចាំព្រះថាជាស្ថានភាពដែលអល់ឡោះសូឡាបែងចែករវាងអ្នកដែលមានអ៊ីម៉ានពិតប្រាកដទាំងអ្នកដែលជាអ្នកពុតត្បុតគឺតាមរយៈការសាកល្បងផ្សេងផ្សេងតាមរយៈការសាកល្បងផ្សេងផ្សេងចឹងតាមរយៈការសាកល្បងនេះធ្វើឲ្យយើងស្គាល់មនុស្សពិតប្រាកដចាំបានអ៊ុលម៉ាអ៊ីស្លាមខ្លះគាត់ថាគុំស្អប់ពើមឬក៏មិនពេញចិត្តចំពោះបកាដល់អល់ឡោះសាឡបងព្រោះថាតាមរយៈការសាឡបងនេះហើយដែលអាចបែងចែកច្បាស់រវាងអ្នកដែលមានអ៊ីម៉ានពិតប្រាកដហើយនិងអ្នកដែលមិនមានអ៊ីម៉ានពិតប្រាកដចំពោះអល់ឡោះសុបហានូតាឡាចឹងដូចដែកពេលដែលយើងដុតកាន់តែក្តៅច្រេះគឺវានឹងរបកចេញអំពីដែកនោះចឹងការសាឡបងពីអល់ឡោះសុបហានូតាឡាមនុស្សពេលដែលធម្មតាគឺពួកគាត់អានថាជាអ្នកដែលមានអ៊ីម៉ានប៉ុន្តែពេលដែលជួបប្រទេសការសាឡបងការពិតនឹងត្រូវតដាងថាតើគាត់មានអ៊ីម៉ានពិតប្រាកដឬអត់មានន័យថានៅពេលដែលគាត់ខំធ្វើល្អហើយជួបប្រទេសនឹងការសាឡបងពីអល់ឡោះសុលឡា
តែគាត់នៅបន្តទៅល្អនោះទៀតឬអត់អ្នកដែលមានអ៊ីម៉ានពិតប្រាកដគឺក្នុងកាលៈទេសៈណាក៏ដោយទៅល្អរបស់ពួកគាត់គឺពួកគាត់នៅតែបន្តមិនថាពួកគាត់ទទួលការសាកល្បងដោយប្រការល្អប្រសិនបើជួបប្រទះនូវប្រការល្អពួកគាត់ត្រូវអំណរគុណហើយកត្តាប្រកែកដែលអល់ឡោះបានដាក់គឺពួកគាត់នៅបន្តអនុវត្តធម្មតាប្រសិនបើអល់ឡោះសាកល្បងគាត់ដោយបលាដោយជំងឺដោយភាពក្រខ្សត់ដោយបញ្ហាផ្សេងៗឧបសគ្គផ្សេងៗពួកគាត់មានការអត់ធ្មត់ហើយតើតនអ៊ីបាដាតគឺពួកគាត់នៅបន្តអនុវត្តធម្មតាចានេះជាស្ថានភាពអ្នកដែលមានអ៊ីម៉ានមិនថាស្ថានភាពដែលគាត់រីករាយឬស្ថានភាពដែលគាត់មានទុក្ខព្រួយទេកត្តាបង្ខិតដែលអល់ឡោះសាឡាបានដាក់គឺពួកគាត់មិនភ្លេចទេចំណែកអ្នកដែលមានអ៊ីម៉ានពិតប្រាកដមានអ្នកខ្លះធ្វើអ៊ីបាដាតតែនៅពេលដែលសប្បាយរីករាយទេដែលខ្លះពេលដែលឈឺគឺចោលអ៊ីបាដាតហើយក៏មានអ្នកខ្លះទៀតធ្វើអ៊ីបាដាតជាមួយអល់ឡោះតែពេលដែលជួបតែនឹងទុក្ខព្រួយពេលដែលលំបាកចិត្តស្គាល់មកចិត្តបតាពេលដែលអល់ឡោះសុវណ្ណឡារំដោះគាត់ឲ្យរួចផុតពីអ្វីដែលគាត់ជួបតែគឺគាត់លែងឃើញមុខនៅសិទ្ធិលែងធ្វើអ៊ីបាដាតតែជាមួយអល់ឡោះសុបហានុតាឡាអញ្ចឹងស្ថានភាពនេះគឺជាស្ថានភាពដែលត្រូវបារម្ភមានថាគាត់ខ្លួនឯងគឺត្រូវបារម្ភព្រោះថាបើសិនជាអល់ឡោះសុវណ្ណឡាដកហូតយកជីវិតរបស់គាត់ថាពេលគាត់ស្ថិតនៅក្នុងស្ថានភាពងាកចេញពីអល់ឡោះសុបហានុតាឡានោះជាគ្រោះថ្នាក់ដ៏ធំមួយសម្រាប់គាត់តែមិនយើងជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានុតាឡាគឺចាំបាច់ត្រូវតែបន្តទង្វើល្អរបស់យើងមិនថាពេលដែលយើងសប្បាយរីករាយឬក៏ពេលដែលយើងមានទុក្ខព្រួយនោះទេកត្តាបង្កេតដែលអល់ឡោះបានដាក់គឺត្រូវតែបំពេញអ៊ីនណលឡាឌីនកាហ្វារូវ៉ាសដូអានសាប៊ីលឡាហ៍វ៉ាសាកូររ៉ាស៊ូលមីនបាឌីម៉ាតបៃយានលហុមុលហូដាឡៃយដុរឡោះស័យអាវ៉ាសយុហ្លីតអាម៉ាលហុមអល់ឡោះប្រាប់ថាពិតប្រាកដណាស់អ្នកទាំងឡាយដែលកាហ្វិរដែលគាត់រារាំងមនុស្សអំពីសាសនារបស់អល់ឡោះពីមាគីរបស់អល់ឡោះសុបហានុតាឡាហើយពួកគាត់ប្រឆាំងនឹងរ៉ាសូលធ្វើខុសនឹងរ៉ាសូលក្រោយពេលដែលបោះតាងត្រឹមត្រូវបានមកដល់ហើយនោះអល់ឡោះប្រាប់ថាឡៃយដុរឡោះស័យអពួកគាត់មិនបានធ្វើអល់ឡោះគ្រោះថ្នាក់ឬក៏មានបញ្ហានោះទេវ៉ាសយុហ្បីតូអាម៉ាលហុមហើយអល់ឡោះសូឡានឹងបានសម្អាតចោលនូវអាម៉ាលរបស់ពួកគាត់មានន័យថាអ្នកដែលរៀបរៀងមនុស្សអំពីអល់ឡោះអំពីរ៉ាសូលសូថាណានាខាត់បងគឺគាត់ខ្លួនឯងបើទោះជាមនុស្សទាំងអស់មិនធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសុបហានុតាឡាក៏បនស័កនឹងអំណាចរបស់អល់ឡោះសុបហានុតាឡាមិនថយចុះដែរជាងអល់ឡោះសុបឡាមិនកាន់តែធំដោយសារមានអ្នកធ្វើអ៊ីបាដាតអ្នកគោរពកាន់តែច្រើនអត់ទេពួកអល់ឡោះសុបឡាធំធេងបំផុតទៀតធំធេងរបស់អល់ឡោះសុបឡាគឺមានលក្ខណៈពេញលេញមិនឡើងចុះតាមរយៈការធ្វើអ៊ីបាដាតរបស់អ្នកធ្វើអ៊ីបាដាតឬក៏ម៉ាក់សៀតរបស់អ្នកធ្វើម៉ាក់សៀតទេចាំបើមនុស្សទាំងអស់ដូចជាអ៊ីបលេសទាំងអស់ជនទាំងអស់ដូចជាអ៊ីបលេសទាំងអស់មិនធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះល្មើសរបស់វិជារបស់អល់ឡោះក៏មិនបង្កផលប៉ះពាល់អ្វីដល់អល់ឡោះសុបហានុតាឡាដែរអល់ឡោះសុបឡាគឺជាអ្នកដែលមានអំណាចពេញលេញដែលភាពធំធេងនៃអំណាចរបស់អល់ឡោះសុបហានុតាឡាគឺមិនកើតឡើងដោយសារការពឹងពាក់លើអ្នកដទៃនោះទេចឹងត្រង់កន្លែងនេះអ្នកដែលសាងទង្វើអាក្រក់ទាំងឡាយគឺគាត់ត្រូវដឹងថាគ្មាននរណាម្នាក់ត្រូវទទួលផលពីទង្វើអាក្រក់ដែលគាត់បានសាងក្រៅពីគាត់ខ្លួនឯងនោះទេចឹងនៅក្នុងអាយាកូរ៉ានអល់ឡោះបានបញ្ជាក់ប្រាប់ថាអ៊ីនអះសាន់ទុំអះសាន់ទុំលីអង្គុស៊ីគុំវ៉ៃនអសាក់ទុំហ្វាឡាហាមានន័យថាបើសិនបើពួកអ្នកធ្វើល្អវាដូចជាទង្វើល្អដែលពួកអ្នកធ្វើគឺសម្រាប់ពួកអ្នកខ្លួនឯងពួកអ្នកជាអ្នកទទួលផលខ្លួនឯងប៉ុន្តែបើពួកអ្នកធ្វើអាក្រក់វិញក៏ដូចគ្នាដែរអ្នកដែលទទួលផលពីទង្វើអាក្រក់នោះគឺពួកអ្នកខ្លួនឯងអញ្ចឹងគ្មាននរណាម្នាក់មកទទួលបាបកម្មជំនួសពួកអ្នកទេចឹងនេះជាអត្ថន័យសង្ខេបនៅក្នុងអាយ៉ាត់មួយចំនួននៃសូរ៉ាមូហាំម៉ាត់យើងសម្រាប់ទៅនឹងសិនបងចាំសាឡាតយើងបន្តទៀតអ៊ីនសាអល់ឡោះនៅក្នុងកម្មវិធីក្រោយសុបហានកលឡោមវិហាំឌីកអស្ស្រអឡាអ៊ីឡាហ៊ីឡាអ៊ន្តអស្តាហ្វីរូកាវអតូបអ៊ីឡៃក